ប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយកត្រីហ៊ុនសែនបានសម្រេចបង្កើតយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1អញ្ញាធិបានបង្ក្រាបបទល្មើសគ្រឿងញៀនបានចិត្ត400ករណីនិងបានឃាត់ខ្លួនមនុស្សចំនួន 600នាក់ស្រីសាមសិបនាក់ករណីសម្យោគកាយឆ្នៃមានមួយករណីដែលបានឃាត់ខ្លួនមនុស្សចំនួន 300 ទន្ទឹមគ្នានឹងយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀននេះអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនក៏ត្រៀមសាងសង់មជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀននៅលើផ្ទៃដីមួយហិកតាក្នុងខេត្តប្រាសេះនុនៅដើមខែកុម្ភៈខាងមុខនេះផងដែរគណៈបច្ចុប្បន្នកម្ពុជាមានមជ្ឈមណ្ឌលព្យាបាលអ្នកញៀនគ្រឿងញៀនរដ្ឋចំនួន19កន្លែងនិងឯកជន3កន្លែងប៉ុណ្ណោះ នៅប្រាំពីរនាក់ដែលពីរនាក់ជាកម្មករខ្មែរត្រូវបានសាលាដំបងខេត្តកំពង់ធំកាត់ទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់រួមគ្នាចិត្តដប់ម៉ឺនដុល្លារពីបាត់ដឹកជញ្ជូនធនធានរ៉ែដោយមិនទាន់បង់សួយសារឬគ្មានលិខិតអនុញ្ញាតជាលាយលក្ខណ៍អក្សរពីរដ្ឋមន្ត្រីទទួលបន្ទុកវិស័យរ៉ែអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលអះអាងថានេះគឺជាជោគជ័យដំបូងសម្រាប់ក្រសួងដែលតឡាការផ្ដន្ទាទោសនិងពិន័យជាប្រាក់ចំព
ដែលបានកើតឡើងនៅខែកញ្ញាឆ្នាំ2015មកម្លេះដោយក្រុមហ៊ុនមួយឈ្មោះថាក្រុមហ៊ុនមេងអ៊ីងហុងហ្វាដែលប្រធានក្រុមហ៊ុនគឺជាជនជាតិចិនបានធ្វើប្រតិបត្តិការជីកយករ៉ែដោយគ្មានអាជ្ញាប័ណ្ណនៅតំបន់ភ្នំរុនស្រុកជីក្រែងខេត្តសៀមរាបដោយឡែកក្រុមហ៊ុនមួយទៀតឈ្មោះខ្មែរយុនឌីងបានដឹកសារធាតុតុងដែងចំនួន70ការុងស្មើនឹង48តោនក្នុងគោលបំណងដឹកចេញពីតំបន់ខ្វាយឃុំខ្វាលស្រុកជីក្រែងខេត្តសៀមរ
ក្រសួងរ៉ែនិងធម្មពលប្រជុំបញ្ហានេះទៅក្រសួងសម្រេចប្តឹងក្រុមហ៊ុនទាំងពីរនៅសាលាដំបងខេត្តកំពង់ធំហើយនៅទីបំផុតសារក្រមរបស់សាលាដំបងខេត្តកំពង់ធំនៅថ្ងៃទី9ធ្នូឆ្នាំ2016នឹងទៅតែត្រូវបានក្រសួងរ៉ែនិងធម្មពលប្រកាសជាសាធារណៈនៅថ្ងៃទី11មករាបានតម្រូវឲ្យក្រុមហ៊ុនខ្មែរយុនឌីងនិងអ្នកពាក់ព័ន្ធ6អ្នកផ្សេងទៀតដែលជាជនជាតិខ្មែរបង់ប្រាក់រួមគ្នាចិត្ត10ម៉ឺនដុល្លារពីបទដ
ហើយចំពោះសារធារាយចាប់បានចំនួន42តោនត្រូវរုပ်អូជាសមរដ្ឋលោកមេងសាធារៈអ្នកនាំពាក្យក្រសួងរាយនឹងធម្មពលបានគូបញ្ជាក់ថាបច្ចុប្បន្នមានក្រុមហ៊ុនចំនួន5កំពុងប្រតិបត្តិការជីកយករ៉ែដោយស្រាប់ច្បាប់ក្នុងខេត្តក្រចេះរតនគិរីនិងមណ្ឌលគិរីក្រុមហ៊ុនទាំង5នេះលោកមេងសាធារៈអះអាងថាក្រសួងនៅតែបន្តខ្លាមមើលសកម្មភាពរបស់ពួកគេបន្តទៀតទោះបីជាមានអញ្ញាតបានក៏ដោយហើយក្រុមហ៊ុនទាំង5នេះកំពុងធ្វើអាជីវ
ទទួលអាឡម៉ង់ប្រចាំនៅកម្ពុជា ការបិទបានសិក្ខាការបច្ចុប្បន្ននៅកម្ពុជាឯកឧត្តមទេសរដ្ឋត្រីក៏បានជម្រាបជូនដោយទូទួសដល់ឯកឧត្តមការទូតអំពីការវិវត្តនៃសិក្ខាការថ្មីថ្មីនេះនៅកម្ពុជាចាប់តាំងពីអំពីករណីនៃការលើកលែងទោសចំពោះឯកឧត្តមកុំសុខាតាមសំណើសុំរបស់អាណាសម័យសិក្ខាសង្កាត់នៃនាយកហ៊ុនសែនហើយឯកឧត្តមការទូតក៏បាន ដែលនៅរសៀលថ្ងៃទី12ខែមករាឆ្នាំ2017នេះក្រសួងបរិស្ថាននិងរៀបចំពិធីបើកកិច្ចប្រជុំកម្ពុជាយុវជនពិភពលោកឆ្នាំ2017ក្រោមប្រធានបទបរិស្ថានស្អាតគឺផ្ដើមចេញពីយុវជនកិច្ចប្រជុំនេះនឹងធ្វើឡើងនៅទីស្តីការក្រសួងបរិស្ថានហើយលោកសៃសំអាតរដ្ឋមន្ត្រីក្រសួងបរិស្ថាននិងបាកម្មវិធីដែលមានការចូលរួមពីយុវជនប្រមាណ200នាក់នៅក្នុងនោះមានយុវជនកម្ពុជានិងយុវជនមកពីបណ្ដាប្រទេសសមាជិកអាស៊ានផងដែរ ប្រធាននាយកដ្ឋានបោះឆ្នោតនិងនីតិកម្មរបស់គណៈបកសង្គ្រោះជាតិអ្នកស្រីមេងសុភារីប្រវត្តិរូបរាងអន្តរជាតិថាគិតត្រឹមថ្ងៃទី11មករាបកសង្គ្រោះជាតិបានប្តឹងទៅកោះចោបចំនួន5ករណីតាក់ទងទៅនឹងការសង្ស័យជនបរទេសមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតឃុំសង្កាត់ពាក្យបណ្តឹងទាំងនោះមានមកពីខេត្តកំពង់ឆ្នាំងកំពង់ស្ពឺព្រះសីហនុប៉ៃលិននិងព្រៃវែងបើតាមអ្នកស្រីមេងសុភារីភិជ្ជរានៃបណ្តឹងទាំងនោះគឺបកប្រ
ដែលមានការចោទប្រកាន់ថាបានបង្កើតបណ្ដាញសង្គមនិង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 បង្កើ
ខ្ញុំជម្រាបថាគណៈបតសង្គ្រោះជាតិបានដាក់បណ្ដឹងទាក់ទងទៅនឹងការបដិសេធជាដំបូងនោះនៅក្រមប្រឹក្សាឃុំសង្កាត់មួយចំនួននៅទូទាំងប្រទេសកម្ពុជាហើយយើងក៏បានធ្វើការបណ្ដឹងសេចក្តីសម្រេចរបស់ក្រមប្រឹក្សាមួយចំនួនក៏បានឡើងដល់គរជបហើយគឺដាក់នៅត្រឹមលេខនេះមានបណ្ដឹងចំនួន5ដែលទី1គឺមកពីខេត្តកំពង់ឆ្នាំងបណ្ដឹង4នាក់កំពង់ស្ពឺ1នាក់ខេត្តព្រះសីហនុ จำนวนเจ็ดสิบประมวยเนี้ยใช้ไปเล่นจำนวนสามสิบแปดเนี้ยยังสรุปแต่งอ่านตามดังแต่ลางมาดาโกจบอกระตุ้มนิดนี้จิตตุเตอร์บันดังดังอ่านนั้นมีนเตะตรงแต่นังกะรำในเอคลาเตะตรงแต่นังกะสมอลุบชมัวประตูแต่นันนี้หรือก็ประดังต่อว่าจุ่มปูจุนบอร์ติได้และมีนชมัวในขนมบัญชีชมัวบัชนาบบันดังได้ประดังมาดาโกจบอกนี้คือเจียบันดังได้ต่อว่านังสิกรีสำหรับระบบกรมประชาคมได้กวาดสำหรับเรศาตกชมัว จนได้ยังยุลท้าจนลูกคือจนบอลเตะปีผู้ไอ้เพื่อได้กวาดมาจนชมบัชนาวด์คือกวาดอัดเจเย่จะกล้าอัดเจเย่ไปสักไม้เต้เฮ้ยในคลาสที่ก่อนเย่ไปสักไม้จะบาดได้จังบ้านที่คณะบัตรสังคมเชียร์บ้านดังจมตัวเต้นจนได้อัดเงินเหลือคันเซนเชียร์นี่ ជាងសំងៀមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងប្ដាននាយកពីលោកដូណាល់ត្រាំកាលពីថ្ងៃពុធម្សិលមិញបានធ្វើសន្និសីទកាសែតជាលើកដំបូងរបស់ខ្លួនតាំងតែពីបានជាប់ឆ្នោតជាប្រធានាធិបតីសហរដ្ឋអាមេរិកនៅថ្ងៃទី8វិច្ឆិកានៅក្នុងសន្និសីទកាសែតនេះលោកត្រាំបានទទួលស្គាល់ជាលើកទី1ថារដ្ឋាភិបាលក្រុងមូស្គូទំនងជាបានបើកការវាប្រហារអ៊ីនធឺណិតលើគណៈបកប្រជាធិបតេយ្យនៅមុនពេលបោះឆ្នោតប៉ុន្តែចំពោះការចោ
ដែលធ្លាប់បានសន្យានៅឱកាសធ្វើយុទ្ធនាការឃោសនាបោះឆ្នោតថាលោកនឹងទទួលស្គាល់យេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលមិនតែប៉ុណ្ណោះលោកត្រាំថែមទាំងបានបញ្ជាក់ដែរថាស្ថានទូតអាមេរិកដែលបច្ចុប្បន្នស្ថិតនៅក្នុងក្រុងទីលអ៊ីវនឹងត្រូវបដូរទីកន្លែងទៅដាក់ក្រុងយេរូសាឡិមវិញដូច្នេះហើយបានជាប្រធានរដ្ឋអំណាចប៉ាឡេស្ទីនផ្ញើលិខិតព្រមានលោកត្រាំជាមុនកុំឲ្យទទួលស្គាល់ក្រុងយេរូសាឡិមជារដ
ទីក្រុងយេរូសាឡឹមទុកជារដ្ឋធានីរបស់អ៊ីស្រាអែលហើយនឹងធ្វើការទទួលស្គាល់ទីក្រុងយេរូសាឡឹមទុកជារដ្ឋធានីរបស់អ៊ីស្រាអែលហើយនឹងធ្វើការផ្លាស់ប្តូរទីកន្លែងស្ថានទូតអាមេរិកទៅកាន់ទីក្រុងយេរូសាឡឹមដែរការសន្យាបែបនេះបានធ្វើឲ្យប្រជាជនប៉ាឡេស្ទីនមានក្តីបារម្ភជាពន់ពេកប៉ាឡេស្ទីនដែលទាមទារចង់បានភាគខាងកើតនៃទីក្រុងយេរូសាឡឹមធ្វើជារដ្ឋធានីរបស់ប៉ាឡេស្ទីនក្នុងន័យនេះហើយបានជាប
ក៏ប៉ុន្តែនៅលើវិស័យការទូតខាងមុខរបស់លោកដូណាល់ត្រាំវិញក្រុមអ្នកសង្កេតការណ៍អន្តរជាតិជាច្រើននៅតែពុំទាន់ស្មានត្រូវនៅឡើយទេរហូតមកទល់ពេលនេះក៏ប៉ុន្តែចំពោះប្រជាជនប៉ាឡេស្ទីនវិញការសន្យារបស់លោកត្រាំទាំងនេះចាប់ពីអង្គការតទៅគឺជាសញ្ញាអាសន្នមួយសម្រាប់ពួកគេជាពិសេសនៅពេលដែលលោកដូណាល់ត្រាំឡើងចូលកាន់មុខតំណែងជាប្រធានាធិបតីអាមេរិកនៅថ្ងៃទី20មករាខាងមុខ ในครั้งลิขิตมวยพญาจุงโลกโดนัลด์ทรัมป์ประธานรัฐอำนาจปาเลสตินบานประเมินประชังต้นหนึ่งพอลวิบะที่อาวิจิเมียนเนียได้ลิขิตจึงปีสิกรัยสำหรับจัดมวยระบอบลูกทรัมป์ปาเลสตินบานรุมลึกซาจิทไม่ติดถ่าและคันติกะในที่กรุงเยรูซาเล็มเตรียมแต่สาบจอบที่นิกในขนมเต็มโปร่งเปลี่ยนสันติเพียบเลือกจังกร้อยนั่งก็เตรียมแต่พิพิธสักเนียบานทมาหลอกได้ในเลือกปัญหานี้ ក្នុងពេលនេះប្រជាជនប៉ាឡេស្ទីនមានក្តីសង្ឃឹមផងដែរទៅលើការគ្រប់គ្រងពីបណ្ដាប្រទេសអ៊ីស្លាមដទៃផ្សេងៗទៀតដែលបានចាត់ទុកទីក្រុងយេរូសាឡឹមជាទីក្រុងសក្ការៈមិនតែប៉ុណ្ណោះប្រធានរដ្ឋអំណាចប៉ាឡេស្ទីនថែមទាំងសរសេរលិខិតដល់បណ្ដាប្រមុខរដ្ឋអារ៉ាប់ដទៃផ្សេងទៀតសូមឲ្យជួយធ្វើអន្តរាគមន៍ដើម្បីពិភាក្សាពីបញ្ហានេះជាមួយលោកដូណាល់ត្រាំប៉ាឡេស្ទីនថែមទាំងបានអំពាវនាវឲ្យវិហារ
Islam.
មន្ត្រីជាន់ខ្ពស់ខាងផ្នែករ៉ាដាបច្ចេកវិទ្យាខ្ពស់របស់កងទ័ពជើងទឹកអាមេរិកបានធ្វើដំណើរចាក់ចេញពីកោះហាវ៉ៃដើម្បីពិនិត្យមើលការសាកល្បងមីស៊ីលអន្តរទ្វីបរបស់កូរ៉េខាងជើងនៅដើមខែនេះមេដឹកនាំកូរ៉េខាងជើងគីមជុងអ៊ុនបាននិយាយថាប្រទេសមួយនេះជិតសាកល្បងបាញ់មីស៊ីលអន្តរទ្វីបដែលមានសមត្ថភាពបាញ់ដល់ទឹកដីអាមេរិកមីស៊ីលនោះមានសមត្ថភាពបាញ់ចម្ងាយជាង 3,000 ពីរយគីឡូម៉ែត្ររដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកបានអះអាងថាអាមេរិកនឹងអាចកំទេចមីស៊ីលនេះនៅពេលសាកល្បងប្រសិនបើគម្រាមកំហែងដល់អាមេរិកប៉ុន្តែអាមេរិកនឹងមិនកំទេចទេប្រសិនបើមិនប៉ះពាល់អាមេរិកនោះ នៅថ្ងៃពុធទី16មករាឆ្នាំ2017មនុស្សអន្តរជាតិ Amnesty International បានចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំ2016ស្តីពីស្ថានភាពសិទ្ធិមនុស្សនៅហុងកុងត្រូវបាន Amnesty International មើលឃើញថាតាំងតែពីដែនដីចិនមួយនេះត្រូវបានអង់គ្លេសប្រគល់ឲ្យចិនវិញនៅក្នុងឆ្នាំ1965រកកែសិបប្រាំពីរមកសិទ្ធិមនុស្សនៅហុងកុងមានស្ថានភាពអាក្រក់ខ្លាំងណាស់នៅក្នុងឆ្នាំ2016សូមស្ដាប់គួយគុណធារ៉ា មានពោះតាងមួយចំនួនដែលអាមនីស្ទីអ៊ីនធឺណាសិនណលបានលើកឡើងដើម្បីបញ្ជាក់ពីស្ថានភាពសិទ្ធិមនុស្សធ្លាក់ដុនដាបខ្លាំងនៅហុងកុងក្នុងឆ្នាំ2016ទីមួយពលរដ្ឋហុងកុងកាន់តែច្រើនឡើងមានអារម្មណ៍ថាចិនដីគោកំពុងបន្តលូកដៃកាន់តែជ្រៅនៅក្នុងកិច្ចការផ្ទៃក្នុងរបស់ហុងកុងដែលជាដែនដីស្វយ័តនិងទី2អវត្តមាននៃការស៊ើបអង្កេតរបស់រដ្ឋអាមេរិកហុងកុងលើករណីបាត់ខ្លួនបុគ្គលិកធ្វើការនៅក្នុងបណ្ដា
ដែលបានចោទសួរជុំវិញសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិឯករាជ្យភាពរបស់តុលាការនិងលក្ខន្តិកៈពិតប្រាកដរបស់អតីតដែនដីអាណានិគមអង់គ្លេសមួយនេះ សូមជម្រាបជូនថាអង្គរបានយល់ព្រមប្រគល់ហុងកុងទៅឲ្យចិនវិញក្នុងឆ្នាំ1947ដោយចិនបានយល់ព្រមគោរពតាមគោលការណ៍ប្រទេសមួយប្រព័ន្ធពីរមានន័យថាហុងកុងត្រូវមានលក្ខន្តិកៈជាដែនដីស្វយ័តរហូតដល់ឆ្នាំ2047 តែអាមនីស្ទីអ៊ីនធឺណាសិនណលបានសម្គាល់ឃើញថាបន្តិចម្តងៗដងលក្ខន្តិកៈជាដែនដីស្វយ័តត្រូវបានចិនរំលោភបំពានហើយប្រមុខដឹកនាំហុងកុងត្រូវបានគេមើលឃើញថាជាអាយ៉ងរបស់ប៉េកាំងកម្លាំងប៉ូលីសហុងកុងបានព្យាយាមរារាំងពលរដ្ឋហុងកុងមិនឲ្យធ្វើបាតកម្ម ប្រើអំពើហិង្សាប្រឆាំងលើហ្វូងបាតកោអហិង្សាប្រឆាំងក្រុមអ្នកកសែតហើយនីតិរដ្ឋនិងសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិក៏មិនត្រូវបានរដ្ឋអំណាចហុងកុងគោរពដែរសម្រាប់អាមនីស្ទីអ៊ីនធឺណាសិនណល 2016ជាឆ្នាំដែលសិទ្ធិមនុស្សនៅហុងកុងមានស្ថានភាពអាក្រក់ក្រៃលែង បើគិតតាំងពីហុងកុងធ្លាក់ក្នុងដៃចិនរយៈពេល20ឆ្នាំកន្លងទៅនេះ នៅក្នុងរបាយការណ៍រដាលអាមនីស្ទីអ៊ីនធឺណាសិនណលបានរំលឹកពីការទទួលខុសត្រូវរបស់រដ្ឋអំណាចហុងកុងក្នុងការធានាសិទ្ធិបញ្ចេញមតិដោយគ្មានការភ័យខ្លាចរបស់ពលរដ្ឋហុងកុងទូទៅរបាយការណ៍របស់អាមនីស្ទីអ៊ីនធឺណាសិនណលបានធ្លាក់មកពីខែមុនហុងកុងរៀបចំបោះឆ្នោតជ្រើសរើសប្រមុខដឹកនាំថ្មីនៅខែមីនាខាងមុខ យមជ្ឈបដមានអន្តរជាតិនិយាយពីអង្គការក្រៅរដ្ឋាភិបាលបានចេញសេចក្តីបញ្ជាក់របាយការណ៍ប្រចាំឆ្នាំ2016នៅថ្ងៃម្សិលមិញស្តីពីស្ថានភាពអ្នកកាន់សាសនាគ្រឹះនៅក្នុងលោកតាមរបាយការណ៍អត្រានៃការសម្លាប់អ្នកកាន់សាសនាគ្រឹះមានការថយចុះតែអត្រានៃការធ្វើទុកបុកម្នេញទៅលើអ្នកកាន់សាសនាមួយនេះមានការកើនឡើងជាពិសេសនៅក្នុងតំបន់អាស៊ី ថាពិបាលកម្ពុជាតាមរយៈក្រសួងមហាផ្ទៃបានប្រកាសកាលពីថ្ងៃអង្គារបញ្ឈប់យកកម្រៃសេវាសាធារណៈពីប្រជាពលរដ្ឋដែលរស់នៅតាមមូលដ្ឋាននានាទូទាំងប្រទេសសេវាសាធារណៈដែលត្រូវបង់ថ្លៃកន្លងមកនៅតាមមូលដ្ឋានឃុំសង្កាត់នោះមានការធ្វើអត្តសញ្ញាណប័ណ្ណការធ្វើសម្បត្តិកំណើតការធ្វើសៀវភៅស្នាក់នៅឬសៀវភៅគ្រួសារជាដើមជំនួយបញ្ហានេះមានការលើកឡើងថាជាសកម្មភាពភ្ជាប់ទៅនឹងប្រជាប្រិយភាពនៃការបោះឆ្នោតក្រុ
ប្រាក់ចំនួន 10,000 រៀល ជាទូទៅពលរដ្ឋតម្រូវឲ្យមានការបង់ប្រាក់ចំនួន 10,000 រៀលក្នុងការធ្វើលិខិតស្នាមផ្សេងៗដូចជាធ្វើអត្តសញ្ញាណប័ណ្ណសៀវភៅស្នាក់នៅឬសៀវភៅគ្រួសារជាដើមក៏ប៉ុន្តែប្រាក់ដរតិចតួចនេះត្រូវបានលុបចោលហើយនៅពេលនេះដែលការលុបកម្រៃសេវាសាធារណៈនេះត្រូវបានសាទរនិងមើលឃើញពីទិដ្ឋភាពផ្សេងៗដែរទាក់ទងទៅនឹងការលុបចោលនេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជា
ในการตัดสินใจไปเทียบในไม่คมการสกัดมอปีขณะ การตัดสินใจไปเทียบในคมการสกัดมอปีขณะปะปีจนกรรมเชียนอาชาสรองเราโคตรมุ่งมั่นมวยจุนโดนนะแต่ตอนนั้นการปลอดสิวานี้แสงการปลอดสิวาแต่เมียนการกำลังไอ้บังไคลมาในทางรัฐบาลมากำลังกะบังไคลสิวานี้มาไปแลกเกตโรสิวานึงมาลูกภัยสิพันรอดลิขาติกาหนึ่งเชียนเนี่ยนอมเปียตีสไลกาขณะรอดมันไตรอ่างทาตรงเบอร์นี่คือจิก กิจการได้รับทับพิบาลเติร์ดแต่บอมเป็นดาวเหมือนควอลปีการเลือกล้างชอบแปะป้อนหนึ่งการวัชนาทอวัยเตะที่อาจจะติดบ้างการจะเกิดขึ้นอันนั้นจะการจะขึ้นพักซื้อที่จะขึ้นทางการรอบสิบกรรมรัฐบาลตามเจนนาในจังหวัดน้ำไอเจียจะตัดประเทศตอนนี้รัฐบาลยึดแต่จะเปิดยึดอัตราคลายจัดคลายล้มทางนิติการโอเคมหาชนเอาสายจะคิดเนี่ย แต่กรุ๊ปสลายหรือการจูรุ่นหรือการปัจจัยอาวุธที่รัฐบาลหรือที่ยึดอำนาจจากการอาศัยอันนี้จะตัดประเด็นทางเรื่องรัฐบาลเขาอันนี้จะประจำผลการบุญชุมต่อมาจนปัจจุบันยึดมันชอบโยกกับหรือเกิดขึ้นมันคือเอาเนื้อสตรีข้าวซ่าจะขึ้นรุ่นจุดปลายจุดต่อมาจนปัจจุบันเด็กดันท้ายจะรับปัจจุบันกับดุจิรีรัฐบาลในการต่อไปแก้มหาธนาธิการจูรุ่นแต่ยึดเงินกว่าผมว่าต่างลงการความร้ายการเปลี่ยน หนึ่งตอนในอวัยวะยืดอาจินหลับติดต่อบาดโดยเชื่อที่ประการสาธารณะบุญทั้งหลังไปส่งเรื่องป้อนป้อนอภิเชษประวัติที่ถูกเนื้อแต่เมียนกระดับน้ำอ่างตัวทางทุกกรดลูกเปรียบก่อนนิยุปฏิบัติองค์การดำลาเพียกกองบัญชีโยธาเชื่อเรื่องธรรมดาจำท่าเชื่อเรื่องธรรมดาที่เดินไปได้จัดต่อแต่กาลปัจจุบันเนี่ยนิยุปไปหรือก็รัฐบาลโลกยกจัด ได้จำนวนประชากรไทยสำรวจต่อประชากรตะเลไปไงเซ็งเซ็งแต่ขนมเป็นนิยมทาตัวใบเชียเจตนาไปตัวปานกาคอนโทรลปีประชากรในขนมเปรี้ยวชนะไรหรือก็เชียกับนายดำรงนายเจนปีโซชันเจตสุภกรได้ไปช่วยสำรวจรับประชากรไปมันสำคัญไหมสำคัญประชากร ตอนสัตว์เจ้าจึงผู้การช่วยจึงผู้แต่งเลยไว้ใต้สำคัญของพอดนุกยำทายืนปานหรือวัดปีปีกาจกใจยำเหนาอีจีรูปเพียบจีสรองจีเปล่งละลาจีบิเจงหรือก็จีซ่อมแต่เนี่ยจีลอยเอ็กซ์เซ็งเนตเตอร์บอชนาทมอเตอร์จีโกนโยบายสำรวจรับเชียร์ประเทศกรอสุนทานิจการวิวัฒน์เราอ่อนมวยแต่พอจะเดินหลงละลูกซอนเจย์มันทายมันทามนตรีมูลฐานระบบคณะปะการอำนาจอาจีกาสระกาเตะเตียงจำนำอารมณ์ปีประเชียร์ปวดหลังวิ่งเลือดรับทับิบาลได้เหมือนเมียนรับตะเพียบตุบสกัดเพ
ហើយកិច្ចទីនយុទ្ធសាស្ត្រឡើងវិញគណៈពេលដែលសេវាសាធារណៈនេះគឺក្រសួងហាផ្ទៃជាអ្នកចង់បានឲ្យវាប្រត់ហ្នឹងបង់សេវាសាធារណៈជាតម្លៃមួយដែលមានការប្រែប្រួលហើយជាមួយតម្លៃដែលបានកំណត់គេថាគឺនៅតែមានការទីលុយលើសពីអ្វីដែលបានកំណត់ទៅច្បាប់ហ្នឹង ទីគឺមើលឃើញថាគណៈបកកណ្ដាលជាតិតាមរយៈមេឃុំចៅសង្កាត់របស់ខ្លួនហ្នឹងគឺទំនងជាមិនមានលក្ខខណ្ឌនៅក្នុងការទប់ស្កាត់ការយកលុយលើសពីតម្លៃសេវាដែលបានកំណត់ហ្នឹងតែលោកប្រៀបកលអបអរនៅការលុបចោលឬថ្លៃសេវាសាធារណៈទាំងស្រុងរបស់រដ្ឋនៅពេលនេះ បាទយើងមើលមកជ្រុងតើតើក្នុងជីវភាពរបស់ប្រជាពលរដ្ថតាមជនបទត្រូវការសេវាកម្មហ្នឹងខ្ញុំថាការលុបចោលនេះគឺដូរជួនគាត់ហើយរួលដល់ការចំណាយនៅតាមជនបទដែលជាពិសេសមានអ្នកក្រីក្រច្រើនហ្នឹងគឺអាចជួយសម្រួលហ្នឹងបើមិនជាយើងមើលថ្លៃសេវាមានជាថ្លៃទេមិនមើលពីមើលនេះហ្នឹងដូចជាមិនច្រើនទេអ្វីដែលសំខាន់គឺមន្ត្រីខលខូចសេវាកម្មហ្នឹងគាត់យកលុយថ្លៃ ឬក៏ថ្លៃសញ្ញេថ្លៃអីហ្នឹងឲ្យយកហេតុផលថាបើមិនឲ្យគេទេទុកពេលវាទៅការពេលយូរពី3ខែអញ្ចឹងទៅដូច្នេះបញ្ហាចំណោទហ្នឹងធំផុតហ្នឹងខ្ញុំថាមិនមែនរឿងថ្លៃសេវាមិនមើលពីមើលហ្នឹងទេបាទជាមួយគ្នានេះលោកសយកុសលប្រធានសម្ព័ន្ធភាពក្រុមប្រឹក្សាឃុំសង្កាត់ទូទាំងប្រទេសបានលើកឡើងថាកាយវិការនេះជាភារកិច្ចរបស់អ្នកជាប់ឆ្នោតដែលត្រូវធ្វើ
ទេតោងតឹងការអនុគ្រោះដល់ធំធេងលើកម្រៃសេវាសាធារណៈនេះលោកសនជ័យបង្ហាញពីការបារម្ភការបារម្ភរបស់យើងនៅក្នុងស្ថានភាពដែលបងលុយដល់សេវាទាំងអស់ហ្នឹងនៅមានភាពអសកម្មឬក៏នៅមានបាតុភាពនៃការទារលុយលើសេវាចុះតម្រាំតែអត់លុយអត់អីទាំងអស់ទោះថាតើសេវាហ្នឹងវាដើរទៅមុខលឿនតែទេមានមន្ត្រីធ្វើការគ្រប់គ្រងមានមន្ត្រីធ្វើការឲ្យសកម្មទេយើង យើងនៅតែបារម្ភអំពីទុករំបាកឬក៏ការពិបាកនៅក្នុងការសម្រោគសេវាតាមទីណាទាំងអស់ហ្នឹងមានទាំងពីសេវាសាធារណៈទូទៅនៅក្នុងគ្រួសារឯកតាមដែលផ្ដល់ដោយប៉ូលីសឋានហ្នឹងហើយតែទីចំណុចចាប់ដើមនៃការដោះស្រាយហ្នឹងពលរដ្ឋគ្រួសារសាធារណៈហ្នឹងវាជាទៅធ្វើខាងនៃកតោក្រកតែមិនទេចេញពីពលរដ្ឋបារម្ភបាទ លោកភិកលមិនហ៊ានសន្និដ្ឋានឬសម្ដែងក្តីបារម្ភអ្វីឆាប់ពេកទេពីដំណាភិបរបស់មន្ត្រីក្នុងការអនុវត្តនៅគោលការណ៍ណែនាំនិងបទដ្ឋានច្បាប់របស់រដ្ឋាភិបាលនៅពេលដែលពួកគេធ្វើការជូនប្រជាពលរដ្ឋទៅទេ ជាឆន្ទៈរដ្ឋាភិបាលលោកចង់សម្រួលដល់ប្រជាពលរដ្ឋហើយចំណុចដែលលោកអាចគ្រប់គ្រងមន្ត្រីថ្នាក់ក្រោមមកខ្លួនបានកម្រិតណាដើម្បីធានាថាគាត់មិនព្យាយាមឆ្លៀតរាល់លុយគៀបគាត់ហ្នឹងទុកឲ្យគាត់ធ្វើការងារសិនហើយខ្ញុំនឹងទទួលព័ត៌មានបើសិនជាមានករណីនឹងកើតឡើងជាប្រជាពលរដ្ឋនឹងរាយការណ៍ពីរឿងហ្នឹងមកលោកភ័យសិផានពន្យល់ពីហេតុផលដែលរដ្ឋាភិបាលមិនយកកម្រៃពីប្រជាពលរដ្ឋលើសេវាសាធារណៈ មួយអនុក្រឹត្យការចូលរួមផលិតរដ្ឋាភិបាលសកលស្ថាប័នកម្មបតោសេវាកម្មសាធារណៈនឹងឲ្យបានផ្សព្វផ្សាយឲ្យមិនមែនជាបន្ទុករបស់ប្រជាពលរដ្ឋទេដូច្នេះហើយបានរៀបរដ្ឋាភិបាលនឹងបានសម្រេចថាមិនយកដាក់កម្រៃទៅលើសេវាកម្មក្នុងការចេញឯកសារដល់ទីទៀតនៅក្នុងស្ថាប័នឃុំឬឯងហើយដូចប្រទេសជាតិនឹងឲ្យ80%រយនៃប្រជាពលរដ្ឋឲ្យយើងត្រូវការទីកោហើយឲ្យយើងបង្កើនវប្បធម៌មួយឲ្យចូលរួមដើម្បីរៀបចំឲ្យមានជ
ទោះយ៉ាងណាលោកសនជ័យផ្ដល់ជាយោបល់ថាលោកនឹងមិនមានជំនឿថាការងារថ្នាក់ក្រុមប្រឹក្សាអាចនឹងមានជោគជ័យក្នុងការមិនយកប្រាក់សេវាដរាបណាគ្មានយន្តការតាមដានការងារច្បាស់លាស់ ខ្ញុំមិនជឿទេនៅពេលដែលការលុកចោលនេះវាគ្មានយន្តការធ្វើពិនិត្យតាមដានឬក៏យន្តការកំណត់ណាមួយឬក៏គេហៅថាការប្រើប្រាស់បែងចែកថវិកាជាតិអោះខ្ញុំមិនត្រូវតែបំពេញការងារហ្នឹងណាឲ្យគាត់មានភាពសកម្មក្នុងការធ្វើការអានឹងទីមួយទីពីរសូម្បីតែការបែងចែកសន្លឹកឯកសារឬក៏ថាសម្បត្តិកំណត់គាត់ជាកំណត់ហ្នឹងទៅតាមខុំហ្នឹងក៏មានការពិបាកដែរណាបែងចែកទៅតាមខុំនីមួយៗមិនស្មើគ្នាទេខុំខ្លះទៅវាជារដ្ឋទៅការទៅវិជ្ជា
Island និង Mondol Kiri ដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS Cafe Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសឡាព្រឹត្តិការណ៍កម្ពុជា
ចំនួនព្រះសង្ឃនៅស្រុកខ្មែរមានជាង 60,000 អង្គនៅក្នុងនោះមានព្រះសង្ឃតែជាង 8,600អង្គតែប៉ុណ្ណោះដែលបានចុះឈ្មោះបោះឆ្នោតឃុំសង្កាត់ការមិនសូវមានព្រះសង្ឃទៅចុះឈ្មោះបោះឆ្នោតច្រើនគឺអាចមកពីការហាមប្រាមរបស់មន្ត្រីសង្ឃជាន់ខ្ពស់និងមកពីគ្មានអត្តសញ្ញាណប័ណ្ណដែលជាឯកសារចម្បងបំរើឲ្យការចុះឈ្មោះបោះឆ្នោតដូច្នេះសួរថាបើគេធ្វើអត្តសញ្ញាណប័ណ្ណប្រគេនព្រះសង្ឃតើអាចនឹងផ្លាស់ប្
ង់ទាំងជាង 50,000 អង្គដែលបានទៅចុះឈ្មោះបោះឆ្នោតឃុំសង្កាត់សម្រាប់ឆ្នាំ2017នេះមានមូលហេតុច្រើនយ៉ាងដែលបណ្ដាលឲ្យប្រសង់ទៅចុះឈ្មោះបោះឆ្នោតបានចំនួនតិចតួចយ៉ាងដូចនេះបញ្ហាទី1គឺមកពីគ្មានអត្តសញ្ញាណប័ណ្ណដែលជាឯកសារចម្បងបម្រើឲ្យការចុះឈ្មោះបោះឆ្នោតប្រសង់ភាគច្រើននៅស្រុកខ្មែរគឺគ្មានអត្តសញ្ញាណប័ណ្ណទេមានតែប័ណ្ណសម្គាល់ភេទអ្នកបួសគឺព្រះឆាយាសម្រាប់ព្រះភិក្ខុហើយសង្ឃដីកាសម្រាប់សាមណេរបញ្ហាទី2គឺមានការអំពាវនាវណែនាំពីមន្ត្រីសង្ឃជាន់ខ្ពស់នៅក្នុងអនុសង្ឃវជ្រៈមហាសន្និបាតសង្ឃប្រជុំមន្ត្រីសង្ឃទូទាំងប្រទេសដែលបានចេញសង្ឃប្រកាសមិនឲ្យប្រសង់ប្រលោកប្រឡាក់ពាក់ព័ន្ធទៅនឹងរឿងនយោបាយហើយគួរដំកល់ជាទីស្អាតស្អំនិងជាអព្យាក្រឹតទី3ប្រសង់អង្គខ្លះដែលមានមនសិការស្ទុះស្ទីទៅចុះឈ្មោះបោះឆ្នោតដែរតែគ្មានឯកសារគ្រប់គ្រាន់គ្មានសម្បត្តិកំណើតគ្មានការបញ្ជាក់ទីលំនៅជាដើមចូលគំភ្លេចថាសង្ឃភិក្ខុច្រើនពេលបួសហើយគឺច្រើនតែផ្លាស់ប្ដូរវត្តឬផ្ទេរវត្តអារាមពីជនបទទៅគង់នៅក្នុងវត្តទីក្រុងឬទីប្រជុំជនដើម្បីបានបន្តការសិក្សាជ្រៅជ្រះដូច្នេះការបញ្ជាក់ឯកសារនានាបើគ្មានការឯកភាពឬការជួយសម្របសម្រួលពីប្រជាអធិការវត្តឬអ្នកធានាផ្សេងផ្សេងទេគឺជាការលំបាកណាស់ទី4ទៀតសោតគឺតាក់ទងទៅនឹងឆន្ទៈនៅក្នុងការចូលរួមទៅចុះឈ្មោះបោះឆ្នោតតែម្ដងប្រសង់ខ្លះយល់ឃើញពីភាពស្មុគស្មាញចំពោះសំណុំឯកសារបែបបទនានាដែលបំរើឲ្យការចុះឈ្មោះបោះឆ្នោតរបស់ខ្លួននោះគឺមិនគ្រប់គ្រាន់ហើយក៏មិននឹកនីឬក៏មិនខ្នះខ្នែងទៅចុះឈ្មោះបោះឆ្នោតតែម្ដងក៏ប៉ុន្តែអង្គខ្លះខំខ្នះខ្នែងទៅចុះឈ្មោះបោះឆ្នោតដែរតែពុំមានលិខិតស្នាមត្រឹមត្រូវក៏បានបាត់បង់សិទ្ធិទៅចុះឈ្មោះបោះឆ្នោតក៏មានដែរហើយចុងក្រោយគឺពាក់ព័ន្ធទៅនឹងផ្នែកទម្លាប់និងគំនិតរបស់ប្រជាពលរដ្ឋជាទូទៅគឺនៅតែបន្តគិតថាព្រះសង្ឃមិនគួរចូលរួមនៅក្នុងសកម្មភាពនយោបាយនោះទេក៏ប៉ុន្តែជាផ្លូវការចំពោះច្បាប់រដ្ឋធម្មនុញ្ញនិងច្បាប់បោះឆ្នោតរបស់ជាតិខ្មែរគឺគ្មានមាត្រាណាមួយហាមប្រាមនោះឡើយព្រះសង្ឃក៏ដូចជាពលរដ្ឋទូទៅដែរមានសិទ្ធិចុះឈ្មោះបោះឆ្នោតនិងមានសិទ្ធិបោះឆ្នោតឲ្យតែមានអត្តសញ្ញាណប័ណ្ណនិងឯកសារត្រឹមត្រូវដូច្នេះសួរថាប្រសិនបើអាជ្ញាធររដ្ឋសម្រេចធ្វើអត្តសញ្ញាណប័ណ្ណប្រគេនព្រះសង្ឃតើអាចនឹងធ្វើឲ្យប្រែប្រួលសម្លេងឆ្នោតឬបង្កើនអាសនៈសភាដែរឬទេចម្លើយតាមព្រះសង្ឃមួយចំនួននិងរាប់ទាំងមន្ត្រីជាន់ខ្ពស់របស់សង្ឃផងគឺការធ្វើអត្តសញ្ញាណប័ណ្ណទទួលស្គាល់ភេទអ្នកបួសថាបានកើតនៅលើទឹកដីនេះនិងមានសញ្ជាតិខ្មែរដែរនោះគឺគ្មានខុសទាស់ទៅនឹងធម៌វិន័យអ្វីទេព្រះសង្ឃដែលប្រសូតនៅលើទឹកដីខ្មែរគឺគួរតែមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដូចជាប្រជាពលរដ្ឋទូទៅដែរម្យ៉ាងទៀតឆ្លើយថាបើព្រះសង្ឃមានអត្តសញ្ញាណប័ណ្ណហើយមានសិទ្ធិទូលំទូលាយចូលរួមបោះឆ្នោតទៀតនោះគឺធ្វើឲ្យសម្លេងឆ្នោតផ្លាស់ប្ដូរឬបង្កើនអាសនៈសភាយ៉ាងណានោះក៏មិនទាន់ប្រកាសដែរត្បិតថាតាមលក្ខណៈបច្ចេកទេសគឺអាចនឹងមានភាពលំបាកស្មុគស្មាញនៅក្នុងការកំណត់របាយសង្ឃក៏ប៉ុន្តែជាក់ស្ដែងច្បាស់ណាស់ចំពោះការបោះឆ្នោតឃុំសង្កាត់សម្លេងប្រសង់គឺនឹងត្រូវបូកជាមួយសម្លេងប្រជាពលរដ្ឋទូទៅដែរចំណែកនៅក្នុងការបោះឆ្នោតសភាជាតិវិញចំនួនប្រសង់ប្រមាណជាង 50,000 អង្គចំនួនប៉ុណ្ណេះគឺអាចនឹងស្មើមួយកៅអីនេះបើតាមការគន់គូររបស់អ្នកនាំពាក្យក្រចោបដូច្នេះបើប្រសង់នៅទូទាំងប្រទេសបានទៅចូលឈ្មោះបោះឆ្នោតបានច្រើននិងទៅបោះឆ្នោតបានកាន់តែច្រើននោះទោះតិចឬច្រើនច្បាស់ជាសម្លេងឆ្នោតអាចនឹងថែមឬថយខ្លះចំពោះតំណាងគណៈបកណាមួយជាប្រកាសហើយវានឹងប្រែប្រួលទៅទៀតទៅតាមឆន្ទៈជីវភាពនិងការអប់រំរបស់សង្ឃព្រោះថាបើសង្ឃគង់នៅក្នុងវត្តអារាមណាដែលមានការគំរាមតាំងតែងនិងជួបអត្តឃាតទំនងជាចង់ផ្លាស់ប្ដូរស្ថានភាពខ្លះដែរហើយសង្ឃខ្លះទៀតដែលមានសិលធម៌ខ្ពស់និងបានទទួលការអប់រំជ្រៅជ្រះហើយបើពេលទទួលបានសិទ្ធិពេញទីសម្រាប់ការចូលរួមសកម្មភាពនយោបាយទៀតនោះលោកអាចនឹងចូលរួមទេសនាពន្យល់ប្រជាពលរដ្ឋជាទូទៅឲ្យទៅចូលរួមបោះឆ្នោតឲ្យបានកាន់តែច្រើនហើយទីបំផុតសម្លេងឆ្នោតអាចនឹងរឹងរឹតតែផ្លាស់ប្ដូរតាមទៀតទោះបីជាយ៉ាងណាក៏ដោយ
ការធ្វើអត្តសញ្ញាណប័ណ្ណប្រគេនព្រះសង្ឃអាចឲ្យព្រះសង្ឃចុះឈ្មោះនិងបោះឆ្នោតបានកាន់តែទូលំទូលាយនោះនិងកាន់តែធ្វើឲ្យមានការគោរពសិទ្ធិបោះឆ្នោតរបស់ប្រជាពលរដ្ឋជាទូទៅបានកាន់តែច្រើនហើយនេះក៏ជាជំទល់នៃប្រជាធិបតេយ្យរបស់ខ្មែរនៅពេលខាងមុខ កាលពីថ្ងៃទី16មករាលោកអូបាម៉ាបានថ្លែងសារជាចុងក្រោយនៅក្នុងនាមជាប្រធាននៃអាមេរិកក្រៅពីបានបូកសរុបសមិទ្ធផលការងារដែលលោកសម្រេចបានលោកអូបាម៉ាបានផ្ញើបណ្ដាំជាការក្រើនរំលឹកទៅដល់រដ្ឋាភិបាលថ្មីជាពិសេសគឺទៅដល់ប្រជាជនអាមេរិកគ្រប់រូបដែលស្រឡាញ់សិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យលោកបានលើកឡើងអំពីគ្រោះថ្នាក់នៃចរន្តជ្រុលនិយមដែលបំផិតបំភ័យមតិសាធារណៈរដ្ឋធ្វើឲ្យពួកគេបាត់បង់
ប្រទេសអឺរ៉ុបគឺកំពុងតែប្រឈមនឹងចលនានយោបាយបែបប្រជាពិធធនិងឱកាសនិយមសូមស្ដាប់បទអន្តរកម្មរបស់ម៉មពិសេស សន្តរកថាអមដោយទឹកភ្នែកជាច្រើនដំណក់របស់លោកអូបាម៉ាត្រូវបានបណ្ដាញសារព័ត៌មានអន្តរជាតិនានាយកទៅផ្សព្វផ្សាយនឹងវិភាគយ៉ាងគគ្រឹកគគ្រេងលោកអូបាម៉ាបានថ្លែងសារលាប្រជាជនអាមេរិកកាលពីថ្ងៃអង្គារទី19កក្រាពីទីក្រុងឈីកាហ្គូជាសារដែលពីរុះនឹងមានន័យបំផុតជាសារនយោបាយដែលមានន័យសុតិធនិយមតែលោកមិនភ្លេចក្រើរំលឹកអំពីគ្រោះថ្នាក់ទីបើសិនជាយើងម្នាក់ៗភ្លេចខ្លួនលោកអូបាម៉ាបានមានប្រសាសន៍ថាលទ្
ដែលបានទៅចោះឈូបោះឆ្នោតឃុំសង្កាត់សម្រាប់ឆ្នាំ2021លទ្ធិប្រជាធិបតេយ្យមិនមែនកើតឡើងដោយឯកឯងទេតែវាកើតចេញពីការចូលរួមរបស់ប្រជាជនសាមញ្ញម្នាក់ម្នាក់លោកបន្តថារដ្ឋធម្មនុញ្ញសរុបតាមរិទ្ធ គឺជាអំណោយមួយដ៏មានតម្លៃបំផុតសម្រាប់ប្រជាជនតែវាគ្រាន់តែជាសៀវភៅមួយក្បាលដែលមានចារអក្សរតែប៉ុណ្ណោះវាគ្មានអំណាចអ្វីទេគឺប្រជាជនម្នាក់ៗដែលមានតួនាទីធ្វើឲ្យអក្សរគ្រប់ពាក្យនៃរដ្ឋធម្មនុញ្ញនេះមានអំណាចមានឥទ្ធិពលខ្លាជាច្បាប់កំពូល តាមរយៈសម្ដីនេះលោកអូបាម៉ាបានអំពាវនាវឲ្យប្រជាជនអាមេរិកប្រកាន់ជំហររឹងមាំហ៊ានតស៊ូហ៊ានប្រឆាំងរិះគន់នៅពេលណាដែលរដ្ឋធម្មនុញ្ញត្រូវគេជាន់ឈ្លីប្រជាជនម្នាក់ៗមិនត្រូវចោះចាញ់ទេនៅពេលសិទ្ធិសេរីភាពនិងតម្លៃរួមរបស់សហរដ្ឋអាមេរិកជួបនឹងការគំរាមកំហែងសហរដ្ឋអាមេរិកជាទឹកដីដែលមានប្រវត្តិប្រមូលផ្ដុំមនុស្សចម្រុះជាតិសាសន៍ពីគ្រប់មជ្ឈដ្ឋានជាទឹកដីដែលផ្ដល់ឱកាសឲ្យ
លោកបានលើកឡើងអំពីសារៈសំខាន់នៃការដេញដោលយោបល់គ្នាក្នុងពេលឃោសនាបោះឆ្នោតធ្វើបែបនេះគឺដើម្បីបង្ហាញពីចំណុចសំខាន់សំខាន់តាមលំដាប់លំដោយនៃកម្មវិធីនយោបាយព្រមទាំងស្វែងយល់ពីមតិយោបាយដើម្បីសម្រេចវាការដេញដោលគ្នាត្រូវតែភាគីនីមួយៗគោរពការយល់ឃើញរបស់ភាគីម្ខាងទៀតហើយទទួលស្គាល់បើសិនជាភាគីម្ខាងទៀតគិតត្រូវមានហេតុផលល្អជាងខ្លួនប្រសាសន៍របស់លោកអូបាម៉ាស្ដីពីតម្លៃនៃលទ្ធិប្រជាធិបតេយ្យស្ដី
ដែលគេមានបំណងធ្វើឲ្យប្រជាធិបតេយ្យអាមេរិកជួបវិបត្តិទោះជាលោកអូបាម៉ាមិនបញ្ជាក់ឈ្មោះក៏គេអាចកាត់យល់បានដែរថាលោកអូបាម៉ាចង់សម្ដៅទៅលើរដ្ឋាភិបាលរុស្ស៊ីរដ្ឋាភិបាលរុស្ស៊ីត្រូវបានរបាយការណ៍ភ្នាក់ងារចារកិច្ចអាមេរិកសន្និដ្ឋានថាជាអ្នកដែលនៅពីក្រោយការលួចយកទិន្នន័យព័ត៌មានវិទ្យារបស់គណៈបកប្រជាធិបតេយ្យតែកម្មភាពនេះត្រូវបានលោកអូបាម៉ាគិតថារុស្ស៊ីមានចេតនាតែមួយគត់គឺបង្
ប្រទេសនៅអឺរ៉ុបកាន់តែច្រើនបាននាំគ្នាបត់ក្បាលទៅរកនយោបាយបែបបិទទ្វារជាមួយនឹងភាពភ័យខ្លាចនឹងការលំបាកប្រជាជនភាគច្រើនបែរជាគិតបែបយករួចខ្លួនចោះចាញ់ការប្រកបប្រកាសបំផិតបំភ័យដែលភាគច្រើនសុទ្ធតែជាការបំភ័យដែលគ្មានមូលដ្ឋានការបោះឆ្នោតប្រជាមតិនាំអង់គ្លេសចេញពីសហភាពអឺរ៉ុបគឺជាមេរៀនមួយយ៉ាងធំសម្រាប់ប្រជាជនអឺរ៉ុបឯទៀតប្រទេសប៉ូឡូញប្រទេសហុងគ្រី
ក្នុងនោះដែរសតិបាននាំគ្នាជ្រើសរើសយកនយោបាយអភិរក្សបែបស្ដាំនិយមជ្រុលដែលជានយោបាយមិនត្រឹមតែបាយខ្នងដាក់ប្រទេសដទៃតែថែមទាំងបាយខ្នងដាក់ប្រជាជនខ្លួនឯងណាដែលមានដើមកំណើតមកពីបរទេសទៀតអូទ្រីសក៏សឹងតែធ្លាក់ទៅក្នុងអន្លង់នេះដូចគ្នាដែរក្នុងពេលបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីពេលថ្មីៗនេះតែជាសំណាងល្អលោកវ៉ាន់ដាបេលិនអ្នកនយោបាយមកពីគណៈបកការពារបរិស្ថានធម្មជាតិបានយកជ័យជំនះ ឆ្នាំ2017នេះប្រជាជនបារាំងនឹងត្រូវបោះឆ្នោតជ្រើសរើសប្រធានាធិបតីយោងតាមការវិភាគបេតិកជនឆោចឈ្មោះមកពីបកស្ដាំនិយមជ្រុលគឺលោកស្រីម៉ារីនលឺពេនប្រកាសជានឹងឈានឡើងដល់ការបោះឆ្នោតជុំទី2គណៈបកហ្វុងណាស់ស៊ីណាល់របស់លោកស្រីម៉ារីនលឺពេនគឺជាបកដែលអំពាវនាវឲ្យមនុស្សស្អប់គ្នាប្រកាន់ពុះសាសន៍នឹងគ្នាលែងសាមគ្គីគ្នាគណៈបកនេះមានបំណងរំលាយសហភាពអឺរ៉ុបមានបំណងរំលាយប្រាក់អឺរ៉ូមានបំណងពុះបំផ្
ទូតទៅខាងរុស្ស៊ីយើងមិនអាចមិនយល់ទេថារុស្ស៊ីរបស់លោកពូទីនមានមហិច្ឆតាធំកម្រិតណារុស្ស៊ីមិនដែលខ្វល់មិនដែលគោរពពីលទ្ធិប្រជាធិបតេយ្យអ្វីឡើយគ្រោះថ្នាក់នៃប្រព័ន្ធប្រជាធិបតេយ្យអាមេរិកដែលបង្កឡើងដោយសកម្មភាពបៀតបៀនរបស់ប្រទេសមួយដទៃលើអូបាម៉ាបានលើកឡើងពីខាងលើគឺមិនមែនគ្រាន់តែជាសារប្រាប់ទៅប្រជាជនអាមេរិកឲ្យប្រុងប្រយ័ត្នទេតែសារនេះក៏មានន័យដាស់តឿនដែរដល់របបប្រជាធិបតេយ
ដែលបានទៅចោះឈូបោះឆ្នោតឃុំសង្កាត់សម្រាប់ឆ្នាំ 2021 កុំយករួចខ្លួនកុំបោះបង់សាមគ្គីភាពនិងភេតរៈភាពសង្គមឲ្យសោះអឺរ៉ុបក៏ត្រូវត្រៀមខ្លួនទប់ទល់កុំឲ្យមនុស្សចិត្តសាមញ្ញណាម្នាក់ចូលមកបង្កបញ្ហាប្រើមធ្យោបាយថោកទាបដើម្បីបំផ្លាញប្រជាធិបតេយ្យរបស់ខ្លួនបានជាដាច់ខាត ដាក់វិជ្ជបរិង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសាព័ត៌មាន នៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះ រៀបចំជូនដោយវណ្ណសុគន្ធា សូមអញ្ជើញស្ដាប់ កូនបង្កើតនិងកូនប្រសាររដ្ឋលេខាធិការម្នាក់រួមទាំងបព្វពុត្រត្រូវបានបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធនឹងគ្រឿងញៀននេះគឺជាចំណងជើងរឿងសំខាន់បំផុតនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះកាសែតនេះមិនបានភ្ជាប់នៅរូបភាពអ្វីដើម្បីលម្អរឿងរបស់ខ្លួនឡើយពីខេត្តបាត់ដំបងភ្នំពេញប៉ុស្តិ៍បានរៀបរាប់ថាតារាសម្ដែងថៃនៅរៈពីទូដែលត្រូវជាកូនប្រុសរបស់លោកថៃនៅរៈសច្ចារដ្ឋលេ
ปัญหาเครื่องยนต์ ចំណែកតំបន់មុខរបស់កាសែតខ្មែរថែមវិញគឺបានឲ្យតម្លៃខ្ពស់លើរឿងអង្គការនាសាថារយៈពេលដើម្បីឆ្នាំប្រជិះនៃកម្ពុជាបានបាត់បង់1.40លានហិកតាកាសែតបានផ្ដាំសាច់រឿងរបស់ខ្លួនថាអរបាយការណ៍របស់អង្គការអន្តរជាតិនាសាអឺសបានបង្ហាញថាប្រជិះនៅក្នុងប្រទេសកម្ពុជាកំពុងប្រឈមនឹងការកាប់បំផ្លាញយ៉ាងធ្ងន់ធ្ងរនៅប្រមាណឆ្នាំចុងក្រោយនេះដោយរយៈពេលដើម្បីឆ្នាំអត្រាបាត់បង់ប្រជិះកើនឡើង1.40លានហិកតា ការបំផ្លាញនេះគឺដោយសារតែការទន្ទ្រានយកដីរបស់ក្រុមហ៊ុនឯកជនសម្រាប់ដាំដុះដំណាំកស៊ូនិងការកាប់ឈើខុសច្បាប់ក្រៅពីរឿងមួយនេះខ្មែរថែមក៏បានសរសេរពីបញ្ហាប្រេងសាំងនៅកម្ពុជាផងដែរគឺតម្លៃសាំងកើនឡើងបន្តិចម្ដងរយៈពេលពីខែមកហើយនៅខាងស្ដាំចំណងជើងពលគឺនៅចំកណ្ដាលតំបន់មុខតែម្ដងកាសែតនេះបានដាក់រូបភាពមួយសន្លឹកធំបង្ហាញពីបរិភពម្នាក់កំពុងចាក់សាំងនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈមួយកន្លែង ខ្មែរថែមបានលើកឡើងថាតម្លៃលូរីប្រេងឥន្ធនៈតាមស្ថានីយ៍នៅកម្ពុជាបានកើនឡើងជាបន្តបន្ទាប់ចាប់គិតពីខែវិច្ឆិកាឆ្នាំមុនរហូតមកដល់ថ្ងៃនេះដោយសារតែភាពមិនប្រាកដប្រជានៃស្ថានភាពនយោបាយពិភពលោកនិងស្របពេលដែលកំណើនថ្លៃប្រេងឥន្ធនៈពិភពលោកកំពុងតែស្ទុះងើបឡើងផងដែរ ងាកចេញពីកាសែតខ្មែរថែមយើងងាកមកមើលទំព័រមុខរបស់កាសែតខេមបូឌៀដេលីវិញម្ដងសម្រាប់ខេមបូឌៀដេលីរឿងគណបកប្រជាជនកម្ពុជាថានឹងគ្មានការចរចាទាក់ទិនអ្នកទោស
ជាប្រធានរឿងធំបំផុតរបស់ខ្លួនកាសែតបានរាយការណ៍ថាគណៈបកកណ្ដាលអំណាចកំពុងតែបដិសេធមិនបន្តការចរចាឡើយទាក់ទងទៅនឹងការដោះលែងអ្នករិះគន់រដ្ឋាភិបាលយ៉ាងតិចប្រាំអ្នកដែលកំពុងជាប់ពន្ធនាគារនេះគឺដោយសារតែលោកសំរងស៊ីប្រធានគណៈបកប្រឆាំងបន្តប្រមាថមកលើគណៈបកប្រជាជនកម្ពុជាខេមបូឌីដេលីបានសរសេររឿងនេះតាមរយៈការលើកឡើងឲ្យដឹងពីលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងអប់រំនិងជាប្រធានខុតការឡៃរបស់លោកស
ក្រុមប្រឹក្សាជាតិនៃគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅមិនទាន់បានកំណត់ពេលវេលានៅឡើយទេ បាទទោះជាធ្លាប់អះអាងថាអាចនឹងមានការជួបចរចាគ្នានៅក្រោយថ្ងៃទី11មករាឆ្នាំ2017ក៏ដោយបន្ថែមពីលើរឿងនេះកម្ពុជាថ្មីក៏បានចាប់អារម្មណ៍រឿងកោចបោទទួលបានពាក្យបណ្ដឹងប្រមាណជា500ភាគច្រើនតាក់ទងទៅនឹងការកែតម្រូវឈ្មោះ រីឯកាសែតអរិទ្ធស្មីកម្ពុជានៅវិញកាសែតស្មីកម្ពុជានៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើរឿងឆ្នាំ2016ភ្ញៀវទេសចរចិនចូលទស្សនាតំបន់អង្គរច្រើនជាងគេខណៈកូរ៉េខាងត្បូងឈលលំដាប់ថ្នាក់លេខ2និងអាមេរិកលេខ3កាសែតបានសរសេរថាភ្ញៀវទេសចរចិនក្នុងឆ្នាំ2016កន្លងទៅនេះបានទិញបានចូលទស្សនាតំបន់អង្គរច្រើនជាងគេបំផុតរហូតដល់ទៅជិត60.7ម៉ឺននាក់កើនឡើង30%បើធៀបនឹងឆ្នាំ2015 ក្រៅពីរឿងនេះរដ្ឋសមីកម្ពុជាក៏បានឲ្យតម្លៃលើរឿងគណៈកម្មការជំនាញថាការបំភ្លឺរបស់រដ្ឋមន្ត្រីធម្មការនិងសាសនាអាចទទួលយកបានសម្រាប់តំពមុខរបស់ខ្លួនផងដែរយើងងាកមកមើលកាសែតភ្នំពេញប៉ុស្តិ៍ថ្មីកាសែតនេះបានចាប់អារម្មណ៍រឿងលោកអង្គមេរដីនិងត្រូវដល់លែងពីគុកនៅខែក្រោយភ្នំពេញប៉ុស្តិ៍បានរាយការណ៍ថា ចេញពីរឿងនេះព្រមពេញពោះបានបន្តចាប់អារម្មណ៍រឿងសេដ្ឋកិច្ចទៀតនោះគឺរឿងកម្ពុជាខាតបង់ប្រាក់ចំណូលគយ150លានដុល្លារកាសែតបានរៀបរាប់ថាកម្ពុជាបានខាតបង់ចំណូលពន្ធគយប្រមាណជា150លានដុល្លារកាលពីឆ្នាំ2016ដោយសារការអនុវត្តអត្រាពន្ធក្នុងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ាន ភ្នំពេញប៉ុស្តិ៍បានដកស្រង់របាយការណ៍របស់អគ្គនាយកអគ្គនាយកដ្ឋានគយនិងរដ្ឋកោមកចុះផ្សាយថាចំណូលពន្ធគយសរុបកាលពីឆ្នាំទៅនៅតែមានកំណើនបើធៀបនឹងឆ្នាំ2015រឿងមួយទៀតដែលភ្នំពេញប៉ុស្តិ៍ចាប់អារម្មណ៍ដែរសម្រាប់តំបន់មុខរបស់ខ្លួននៅថ្ងៃនេះគឺរឿងពលករ816ដល់ប្រាំមួយនាក់បានសង្គ្រោះពីក្រៅប្រទេសឆ្នាំមុនកាសែតបានសរសេរថារដ្ឋាភិបាលកម្ពុជាកាលពីម្សិលមិញបានបង្ហាញស្ថិតិប្រចាំឆ្នា
ហើយមកនៅក្នុងពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសទៅពេលនេះខ្ញុំប៉ុនសុផុននិងសហការីវិទ្យុបារាំងអន្តរជាតិ FP សូមអរគុណសូមជម្រាបលា